មិនព្រមទទួលស្គាល់នៅអំពើល្អរបស់រដ្ឋាភិបាលដឹកនាំដោយតកូលហ៊ុនទេនិយាយរិះគន់ហើយប្រើពាក្យថាគ្រប់គ្រងហ៊ុនសែនហ៊ុនម៉ាណែតឥឡូវចូលដល់វគ្គដដែលណាខ្ញុំនេះសពសកុននេះណាមិនមែនអ្នកនយោបាយផ្ដួលហ៊ុនសែនហ៊ុនម៉ាណែតទេខ្ញុំនេះឲ្យតែមានអ្នកណាមកមើល show ខ្ញុំនិយាយពីរឿងផ្ដួលហ៊ុនសែនផ្ដួលម៉ាណែតខ្ញុំដេញចាញ់បាត់ហើយបើសួរខ្ញុំគឺខ្ញុំប្រាប់ថាកុំហៅគុកហៅច្បាក់ណាកុំហៅគុកហៅច្បាក់អូខេខ្ញុំមិនមែនជាអ្នកបបួលឲ្យទៅផ្ដួលហ៊ុនសែនហ៊ុនម៉ាណែតខ្ញុំអត់ធ្វើនយោបាយណាខ្ញុំមិនមែនពួកអារាំងស៊ី23ដុល្លារស្រោមសម្បត្តិក៏អត់ដែរខ្ញុំមិនមែនអ្នកផ្សាយសម្បត្តិលោកដូណាល់ត្រាំផ្ញើទៅឲ្យនាងកំហ៊ុននោះថាជាការតាក់ទងនឹងរដ្ឋាភិបាល23ដុល្លារខ្ញុំនិយាយឲ្យអាសម្បត្តិហ្នឹងត្រាំគាត់ផ្ញើទៅធម្មតាទេឥឡូវចូលមកដល់រដ្ឋាភិបាលហ៊ុនសែនហ៊ុនម៉ាណែតខ្ញុំសូមបញ្ជាក់ថាខ្ញុំនេះគឺហ៊ាននិយាយថាខ្ញុំគ្រប់គ្រងបុគ្គលហ៊ុនសែននិងបុគ្គលហ៊ុនម៉ាណែតអត់ដូរទេនៅតែគ្រប់គ្រងអញ្ចឹងនៅក្នុងវគ្គនេះខ្ញុំទទូចឲ្យទទូចទៀតថាសូមឲ្យលោកហ៊ុនសែនហ៊ុនម៉ាណែតខ្ញុំបាននិយាយទេប្រកបមិនទាន់មានអំណាចកិច្ចការសូមឲ្យលោកហ៊ុនសែនប្រញាប់កែតម្រង់នយោបាយប្រញាប់កែតម្រង់នយោបាយប្រញាប់កែតម្រង់នយោបាយពីព្រោះមានតែកំណែតម្រង់នយោបាយទេដែលអាចធានាឲ្យប្រទេសកម្ពុជារស់រានមានជីវិតសុខសន្តិភាពស្ថិរភាពបានមានតែការកែតម្រង់នយោបាយទេដែលធ្វើឲ្យតកូលហ៊ុនដឹកនាំប្រទេសបានយូរទៅមុខទៀតអញ្ចឹងអ្វីដែលខ្ញុំទទូចសុំលោកហ៊ុនសែនគឺកែតម្រង់នយោបាយកែតម្រង់នយោបាយនឹងគឺលុបបំបត្តិចោលកន្ធោលុបបំបត្តិចោលកន្ធោណាលុបបំបត្តិចោលកន្ធោបំបត្តិចោលនៅមេឌីយ៉ាចាក់រុកស្កាត់ស្គៀលសង្គមលើកតម្កើងនីតិរដ្ឋបង្កើតនៅណាអឺយុត្តិធម៌សង្គមហើយនឹងគ្រប់គ្រងកាត់បន្ថយអំពើពុករលួយសេរីភាពនៅប្រទេសកម្ពុជាបើកបន្តិចដងបន្តិចដងទៅហើយដែលចាប់ផ្ដើមបើកដំបូងហ្នឹងគឺឈប់ចាប់ចងដើម្បីឆ្ពោះទៅរកការកសាងឯកភាពជាតិយកចិត្តទុកដាក់ឲ្យខ្លាំងលើសេដ្ឋកិច្ចមិនមែនសម្រាប់ខ្ញុំទេខ្ញុំតិចទៀតមកបាត់ហើយមិនមែនសម្រាប់ខ្ញុំទេសម្រាប់តកូលហ៊ុនឯនោះទេមិនមែនសម្រាប់ខ្ញុំទេសម្រាប់ខ្មែរនៅស្រុកខ្មែរនោះទេខ្ញុំអត់ទៅវិញទេត្រូវតែងាប់នៅស្រុកគេហើយខ្ញុំគ្មានត្រូវការអំណាចទេគ្មានត្រូវការបនស័កទេគ្មានត្រូវការអីទាំងអស់សូម្បីតែមហូបខ្មែរក៏ខ្ញុំអត់ត្រូវការផងខ្ញុំគ្មានត្រូវការអីទាំងអស់ខ្ញុំស្រឡាញ់លោកហ៊ុនសែនគាត់និយាយមកខ្ញុំខ្ញុំថារិះគន់គាត់នៅតែហៅគាត់បងខ្ញុំអត់ឆ្លើយខ្ញុំនៅស្ងៀមអើបងក៏បងដែរបានជាគាត់នឹងនិយាយថាខ្ញុំនឹងណាអាក្បាលតពេកភ្នែកនិស័យកលិចកលិចចុយម៉ាយគាត់ហៅខ្ញុំថាខ្ញុំអាក្បាលតពេកភ្នែកនិស័យកលិចកលិចខ្ញុំចង់ប្រាប់គាត់ថាខ្ញុំមិនបាច់ប្រាប់គាត់ទេខ្ញុំចង់ឲ្យគាត់ទទួលដឹងថាវាគ្មានរឿងកលិចកលិចអីទេនៅតែដែរខ្ញុំចង់ឲ្យកូនអ្នកស្រែអ្នកចំការម្នាក់ដូចលោកហ៊ុនសែននឹងក្លាយទៅជាមេដឹកនាំប្រទេសកម្ពុជាដែលប្រជាជនពេលគាត់ស្លាប់បាត់ទៅគេចាំឈ្មោះគាត់ថាជាមេដឹកនាំល្អខ្ញុំខ្ញុំចង់អញ្ចឹងអាហ្នឹងមួយមួយទៀតគឺគាត់ស្លាប់ទៅដូចខ្ញុំដែរហ្នឹងកូនគាត់ហ្នឹងក្លាយទៅជាមេដឹកនាំរឹងប៉ឹងមានប្រសិទ្ធភាពអារឿងលុយកាក់អីសពគ្រប់មានហើយអត់មានខ្វល់ទេអត់មានទៀមទាទេកែតម្រង់នយោបាយទៅហើយពង្រឹងសេដ្ឋកិច្ចពីព្រោះបើគ្មានសេដ្ឋកិច្ចมันអាចរស់ស្រួលទេប្រជាជនកម្ពុជានោះគឺប្រជាជនដែលរស់នៅក្នុងប្រទេសកម្ពុជាណាទាំងចាមទាំងចិនទាំងយួនទាំងខ្មែរនឹងហើយអញ្ចឹងកែតម្រង់នយោបាយឲ្យប្រជាជនបានសុខសន្តិភាពហើយតកូលហ៊ុនចង់កាន់អំណាច1000ឆ្នាំក៏ខ្ញុំមិនដែលនឹកឃើញប្រឆាំងដែរអត់សោះអត់សោះអត់ប្រឆាំងទេហើយខ្ញុំនឹងក៏ស្រួលការពារដែរណាក៏ស្រួលការពារគាត់ដែរឥឡូវនេះឲ្យខ្ញុំទៅការពារគាត់ការពារគាត់មិនបានខ្ញុំការពារគាត់វាមិនកើតបើសិនជាគាត់កែតម្រង់នយោបាយខ្ញុំគឺជាមនុស្សទី1លើកដៃការពារហ៊ុនសែនខ្ញុំនេះណាជាមនុស្សទី1ដែលលើកដៃការពារហ៊ុនសែនឲ្យតែកែតម្រង់ទៅមិនបាច់ប្រកាសកែតម្រង់ទេកែទៅណាមិនបាច់ប្រកាសកែទេកែតែម្ដងទៅណាណាឲ្យអាកម្មសុខាហ្នឹងវាចាញ់មកហើយបើមិនចង់ឲ្យវាធ្វើនយោបាយទេប្រាប់វាថាអាខាអើយរស់ស៊ីធ្វើការអីផ្សេងទៅកុំធ្វើនយោបាយអញចង់ឃើញមុខឯងធ្វើនយោបាយទេប្រាប់កម្មសុខាត្រង់ត្រង់ទៅហើយឲ្យកូនស្រីកម្មសុខាហ្នឹងចូលស្រុកវិញទៅកឹមមនុស្សវិជ្ជាកឹមអីហ្នឹងចូលស្រុកវិញទៅណាហើយអ្នកដតីដែលជាប់គុកហ្នឹងឲ្យចាញ់មកគាត់តែប្រាប់ថាចាញ់មកប៉ុន្តែអត់ឲ្យធ្វើចំនួននយោបាយទេចាញ់មករស់នៅទៅកុំឲ្យថាធ្វើបាបគ្នាណាហើយបើសិនណាជាឈប់ចាប់ឈប់ចងឬមួយកែច្បាប់ថាអត់បោះឆ្នោតអត់បោះឆ្នោតក៏អត់បោះទៅព្រោះដឹងហើយថាបោះឆ្នោតហ្នឹងវាអត់មានបានការអីទេអាឃុំសង្កាត់ហ្នឹងមិនបាច់បោះក៏បានដែរចំណេញលុយចំណេញលុយមិនបាច់បោះទេប៉ុន្តែគ្រាន់តែប្រាប់ថាណា គណៈគណៈអភិបាលសង្កាត់ណាគណៈអភិបាលក្រុងខេត្តណាយកចិត្តទុកដាក់នឹងបម្រើប្រជាជនបើធ្វើខុសចាប់ពីថ្ងៃនេះតទៅឡើងតុលាការអត់ដោះខ្លួនរួចទេជាប់ទោសហើយរឿងមុនថ្ងៃនេះអត់យកទោសទេតែចាប់ពីពេលនេះទៅយកទោសហើយយកទោសតាមច្បាប់ណាយកទោសតាមច្បាប់មិនបាច់បោះឆ្នោតទេអាគុំសង្កាត់ហ្នឹងនោះមិនបាច់បោះទេមិនបាច់បោះទេណាអាអបាលស្រុកហ្នឹងក៏តែងតាំងក៏តែងតាំងទៅគ្រាន់តែឲ្យធ្វើការណាឲ្យធ្វើការឲ្យវាមានប្រយោជន៍ដល់ប្រជាជនទៅបើវាជួបប្រទះនឹងបញ្ហាពិនិត្យមើលមានការត្រួតពិនិត្យអីត្រឹមត្រូវទៅអភិបាលខេត្តក៏តែងតាំងដោយមហាផ្ទៃទៅមិនបាច់មានអីទេហើយសភាបោះឆ្នោត5ឆ្នាំម្ដងទៅហើយអាអីអាអាស្អីអាអាប្រជាធិបតេយ្យសេរីពហុបក្សហ្នឹងបើមិនពេញចិត្តទេកុំបោះក៏អត់អីដែរលុបបោះចោលទៅមិនដល់ទៅបង្កើតជា autocratic society ក៏បង្កើតទៅប៉ុន្តែដំបូងនឹងត្រូវធ្វើម៉េចកសាងសេដ្ឋកិច្ចឲ្យបានណាអូខេកសាងសេដ្ឋកិច្ចឲ្យបានធ្វើម៉េចយកចិត្តទុកដាក់បបួលគ្នាយកចិត្តទុកដាក់រឿងសេដ្ឋកិច្ចហ្នឹងណាមិនចាំបាច់ណាមិនចាំបាច់អូខេមិនចាំបាច់ខ្ញុំអត់មានខ្វល់ថាបោះឆ្នោតមិនបោះឆ្នោតទេបើសិនណាជាឲ្យមានសេរីភាពតិចតិចតិចឲ្យឈប់ចាប់អារឿងចាប់ហ្នឹងគឺឈប់ចាប់ហ្មងឈប់អីណាបត់ញុះញង់អីណាអីអីប្រមាថអីប្រមាថអីគេគេហៅអីបរិហាកេអីដឹងជាបរិហាកេអីទេតិចតួចហៅមកបដៅទៅណាបើបដៅហើយបញ្យល់ហើយថាឲ្យចេះគ្រប់ច្បាប់រៀងខ្លួនហើយធ្វើខុសអាហ្នឹងចាំយើងដាក់ទោសទៅតាមហ្នឹងទៅអនុវត្តច្បាប់ទៅតែប៉ុណ្្នឹងទេណាណាមានតែម្យ៉ាងទេគឺធ្វើម៉េចឲ្យសេដ្ឋកិច្ចហ្នឹងវាជឿនលឿនឡើងដើម្បីកសាងនិងការពារប្រទេសលោកហ៊ុនសែនគាត់និយាយប្រាប់ខ្ញុំថារឿងនយោបាយមិនធ្វើស្អែកបានទេខ្ញុំយល់ដូចគាត់ដែរមិនមែនមិនយល់ទេអារឿងមិនអាចកែប្រែស្អែកបានតែរបស់តែកែបានមានច្រើនណាឧទាហរណ៍ដូចរឿងប្លង់ដីទុកវាឲ្យនៅអញ្ចឹងធ្វើអីមិនបញ្ចប់អារឿងកម្មសិទ្ធិដីធ្លីនោះច្បាស់ទៅណាអ្នកអត់ដីឲ្យដឹងថាអត់ដីអ្នកមានដីឲ្យដឹងថាមានដីទៅណារឿងច្បាប់ប្រមាថព្រះមហាក្សត្រហ្នឹងឲ្យមានទៅឲ្យមានទៅប៉ុន្តែកុំយកច្បាប់ហ្នឹងទៅប្រើដូចថៃទុកឲ្យលួងហ្នឹងគាត់ធ្វើការផងទៅកុំទៅត្រួតត្រាលួងហ្នឹងឲ្យគាត់ធ្វើការតាមខ្លួនលោកហ៊ុនសែនមិនបាច់ចាំត្រួតត្រាទេឲ្យលួងគាត់ធ្វើការផងទៅប្រាប់តែព្រះអង្គអើយជួយផងធ្វើឲ្យស្រុកហ្នឹងសម្បូរសប្បាយទៅណាកុំយកច្បាប់ប្រមាថបច្ចេស្តាហ្នឹងទៅប្រើដូចថៃគេប្រើក៏វាអត់ល្អដែរប៉ុន្តែត្រូវតែមានរៀនទៅឲ្យស្ដេចនឹងលោកកសាងប្រទេសផងទៅណាធ្វើទៅធ្វើតែដំបូងបំផុតហ្នឹងគឺរឿងសេដ្ឋកិច្ចហ្នឹងឯងណាសំខាន់ហ្នឹងគឺកែតម្រង់នយោបាយហើយនឹងធ្វើម៉េចឲ្យសេដ្ឋកិច្ចហ្នឹងខ្លាំងដើម្បីឲ្យប្រទេសយើងហ្នឹងហើយចុះរឿងបាត់ដីរឿងបាត់ទឹកបើវាបាត់ក៏បាត់ទៅកុំឲ្យវាបាត់ខួរក្បាលនេះដូចខ្ញុំនិយាយហ្នឹងណាកុំឲ្យវាបាត់ខួរក្បាលរឿងបាត់ទឹកបាត់ដីឲ្យបាត់ទៅបើអ្នកណាគេកើតទុកមិនសុខចិត្តសួរថាទៅច្បាំងយកមកវិញបានទេបើច្បាំងមិនបានទេក៏មិនដឹងនិយាយថាម៉េចដូចអារាំងស៊ីអញ្ចឹងចាំបាច់ទៅតវ៉ាអីវាគ្រាន់តែប្រាប់ប្រជាជនថាបើប្រជាជនឆ្ងល់រឿងបាត់ទឹកបាត់ដីប្រាប់ថាពេលនេះអត់បានទេវាបាត់ចឹងហើយហើយបើមានអ្នកណាមួយនិយាយថាក្បត់ជាតិក៏ប្រាប់ថាយកទោសស្អីមកកាត់ថាក្បត់ជាតិនោះវាមានច្បាប់អីដែលទៅក្បត់ជាតិណាណាឥឡូវសភាពការជាក់ស្ដែងវាអញ្ចឹងតែខ្លាចអីប្រាប់ហើយបើរដ្ឋាភិបាលអារាំងស៊ីនឹងវាថាវាទៅយកដីបានឲ្យវាទៅយកទៅតែប្តឹងទៅ ICJ ហ្នឹងក៏វាប្តឹងមិនកើតនោះអញ្ចឹងវាអត់មានរឿងអីទៅខ្លាចអាពាក្យសម្ដីហ្នឹងទេចំពោះខ្ញុំណាបាត់ដីបាត់អីមិនសំខាន់ដល់បាត់ក្បាលទេនឹងធ្វើអាម៉េចកុំឲ្យវាបាត់អាក្បាលយើងនេះណាចំណេះដឹងនៃជីវិតកុំរំខានខ្ញុំមករឿងមាសឡើងថ្លៃកុំរំខានខ្ញុំលុបចោលទៅខ្ញុំឃើញញយខ្ញុំដេញចាញ់ណាបើចៅឯងឆ្លាតបកាយចៅឯងទៅទិញមាសហ្នឹងយកចំណេញទៅមិនបាច់មកប្រាប់ខ្ញុំទេដូចអាមួយឈ្មោះវាអាគោប្រាក់គេធ្វើជាយំអីគេថាគេទិញមាសខ្ញុំឃើញមួយផ្លែគេទិញមាសប៉ុណ្ណេះណាឡើង5000នេះគេចង់លក់បើគេមិនបានលក់ទេឥឡូវនេះគេឈឺក្បាលណានៅចិត្តខ្ញុំខ្ញុំធាក់អញខ្ពើមណាស់អញខ្ពើមណាស់កុំមកអួតអញរឿងឯងមានមានមានទៅអញជួយអប៉ុន្តែចិត្តអញធាក់អញគ្មានត្រូវការឲ្យឯងមកយំអួតអញទេអញខ្ពើមណាស់ណាអញខ្ពើមណាស់ខ្ញុំកាលណាអូទៅឃើញវានិយាយអានេះឈ្មោះវាអាគោធាក់អីអាគោត្រាស់ទេអាមួយក្មេងមុខញីហ្នឹងអាហ្នឹងឈ្មោះវាអាគោធាក់អីអាហ្នឹងឈ្មោះវាអាគោធាក់អីអាក្មេងមុខញីហ្នឹងណាអាក្មេងមុខញីហ្នឹងណាវាអត់មានអីធ្វើ content ក៏វាមកនិយាយអីគេធ្វើគេឈឺក្បាលអីវិលមុខអីគេទិញអីណែរលុយបានអាគោធាក់ហ្នឹងរលុយបានរឿងនេះអញជួយអអញជួយអតែឯងមិនបាច់មកធ្វើ show យំអីទេនៅចិត្តអញអញធាក់អញស្ដោះទឹកមាត់អញខ្ពើមណាស់អូខេអាហ្នឹងឈ្មោះវាអាគោធាក់អញ្ចឹងហើយណាខ្ពើមណាដោយសារតែអញ្ចឹងហើយបានវាមានដូចជាចំណេះដឹងនៃជីវិតអីមកនិយាយខ្ពើមណាស់ទៅឆ្ងាយអញនៅផ្ទះទំហំជិត500ម៉ែត្រការ៉េអញអត់មានមាសមកជីផងណាណា ខ្ញុំបានស្ដាប់វាតែគាត់ឃើញអាកូធាក់នឹងវានិយាយឆ្អើមហ្មងឆ្អើមអារឿងវាទៅទិញមាសបានចំណេញជួយអវាប៉ុន្តែដល់វាធ្វើអញ្ចឹងអញឆ្អើមនេះឆ្អើមឆ្អើមអញ្ចឹងហើយបានដូចជាចៅនេះចៅនេះអាស្អីនេះអាលើនេះអីណាមាសមកជីឡើង700អីចំណេះដឹងជីវិតឯងហើយកុំមកប្រាប់អញអញតែទៅស្អីពីរដងអញទិញឲ្យចាញ់អញទិញឲ្យចាញ់អញមិនទាន់ឃើញខ្មែរណារកស៊ីបានកើតមានបានណាណាអញមិនទាន់បានឃើញជួយប្រាប់ខ្ញុំមានខ្មែរណាដែលរកស៊ីមាសបានអញដឹងគ្រួសារវឌ្ឍនៈគេរកស៊ីមាសតាំងពីគេនៅវិទ្យា Tiger រហូតដល់គេបើកធនាគារគេទិញមាសចូលរាប់តោនមិនដឹងគេយកមាសនោះទៅលក់ឯណាទេប៉ុន្តែគេដឹកមាសចូលរាប់តោនពីសិង្ហបុរីអាហ្នឹងអញដឹងអញអត់ពេកជ្រាយគេទេនេះអាតកែធនាគារវឌ្ឍនៈនេះអញដឹងប៉ុន្តែដូចអាកូធាក់ហ្នឹងអញខ្ពើមណាធ្វើអីធ្វើទៅកុំមកយំយែកអីអានេះចូលតាសិតតាអាចូលនោះណាអារឿងវាមានជួយអវាណាណាឲ្យតឡើងខ្លាំងគេបាយមិនឲ្យតឡើងថ្លៃសង្គ្រាមចិត្តខ្លួនតឡើងដល់កនេះនេះហើយណាណាតែបានថាកុំយករឿងមាសមកនិយាយអាហ្នឹងអញ្ចឹងលោកអើយលោកអត់ទេទីហ្វូសង្គ្រាមវាអត់កើតនៅ Greenland ទេអូខេអត់ទេវាអត់កើតនៅ Greenland ទេកូនអាហាន់យ៉ាហេតុអ្វីបានជាព្រះអង្គម្ចាស់ចក្រពងភូវនាថមានអំណាចពិតប៉ុន្តែមិនអាចឡើងសោយរាជបានសួរខុសហើយកូនចក្រពងភូវនាថអត់ត្រូវឡើងសោយរាជទេសួរហ្នឹងមកពីចៅឯងអត់ស្គាល់ព្រះរាជវង្សានុវង្សថៃអត់ដឹងថាអ្នកណាត្រូវឡើងសោយរាជអ្នកណាមិនត្រូវណាហើយចក្រពងភូវនាថហ្នឹងលោកស្លាប់ក្មេងអាយុនៅក្មេងទេស្លាប់ទៅប្រពន្ធរបស់ចក្រពងភូវនាថជាជនជាតិយូក្រែនរៀបការនៅរុស្ស៊ីណាហាន់និយាឯងអត់ស្គាល់គាត់ទេបើអត់ស្គាល់គាត់ទៅក៏យល់ខុសណាណាអានឹងអញ្ចឹងទេណាតែប៉ុណ្្នឹងទេណាបងលីត្រឹមត្រូវហើយអ្នកដែលគេមាននោះគេមិនដែលដាក់លុយលើតុដូចអាឡាហាមហេលេងណាវត្រាទេណាហើយគេក៏មិនដាក់លុយលើតុដូចអាឡាហាមពេលផែងវណ្ណៈដែរគេអត់ទេអ្នកមានអត់ដាក់លុយសុទ្ធលើតុទេដាច់ខាតអត់ទេមិនបានគេអត់ដាក់លុយលើតុមនុស្សដែលវាមានចរិតថោកទាបវាដាក់លុយលើតុពីព្រោះវាចាត់ទុកលុយជាស្ដេចជាឋានន្តរស័ក្តិដែលបង្ហាញថាវាមានលុយមនុស្សដែលគេរកលុយបាននៅក្នុងសមាអាជីវៈហើយគេអត់ចូលគេអត់អួតគេអត់ fake គេអត់ដាក់លុយលើតុទេពីព្រោះវាបន្ថោកខ្លួនគេភាសាខ្មែរណាគេនិយាយថាម៉េចគេហៅថាអាលុយគឺជាវត្ថុដែលគេរកបានគេមិនចាំបាច់យកវាមកសម្ញែងទេហេតុដូច្នេះហើយបានជាបច្ចុប្បន្ននេះអាមេរិកាំងគេមិនសូវកាន់លុយចាយទេគេប្រើបានអនុទានណាអ្នកដែលចាយលុយសុទ្ធគឺអ្នកក្រដូចខ្ញុំខ្ញុំអីហ្នឹងទៅផ្សារត្រូវដកលុយយកទៅបង់ថ្លៃទំនិញអ្នកមានគេអត់បង់ថ្លៃទំនិញនឹងលុយទេគេប្រើបានអនុទានពីព្រោះអ្វីទី1គេមិនខ្លាចចោលប្លន់ទី2ការចាយវាយរបស់គេមានកំណត់ហេតុត្រឹមត្រូវទី3រាល់ការចាយវាយមានការគ្រប់គ្រងជា insurance ជាអីសពគ្រប់ដូច្នេះគេអត់មានយកលុយមកដាក់លើតុទេណាគេអត់ទេអត់មានយកលុយមកដាក់លើតុទេណាអូខេគេអត់មានយកលុយមកដាក់លើតុទេមានតែមនុស្សវាអត់ដែលមានលុយទៅវាដាក់លុយលើតុដូចអាលេងណាវត្រាអាមនុស្សដែលកើតមកលហាមដូចអាកូធៈអីកំប្រឹងមកអួតចំណែកឯអ្នកលក់លេអានងគ្នាត្រូវអួតអញ្ចឹងហើយពីព្រោះកើតមកលក់លេតែកើតមកលក់លេត្រូវតែអួតបើមិនអួតទេលក់មិនដាច់ណាអ្នកលក់លេវាត្រូវមានប្តីសាច់ដុំស្អាតនឹងទី1បើរួមមិនបានទិញយកមកទិញយកមកទិញយកមកដាក់តាំងអញ្ចឹងទៅណាអានឹងគ្នាវាត្រូវការអញ្ចឹងពីព្រោះគ្នាទិញប្រុសយកមកធ្វើប្តីហ្នឹងដើម្បីធ្វើ advertisement ណាអានឹងអត់ខុសទេគេត្រូវធ្វើអញ្ចឹងពីព្រោះគេជាអ្នកលក់លេណាចំណែកឯគេពាក់ពេជ្រពាក់មាសអីអានឹងគេពាក់អញ្ចឹងដើម្បីគេដាក់សម្រស់គេគេលក់ជា commercial promotion អត់ថាអីទេណាអានឹងអញ្ចឹងអត់អីទេអានឹងគេលក់របស់គេធ្វើអីក៏បានដែរតែអាចចូលដាក់លុយលើតុទាំងម៉ែត្រអីហ្នឹងសិតតាលហាមទេណាសិតតាលហាមទេអានឹងអញ្ចឹងអ្នកដែលគេមានលុយពិតប្រាកដទៅមើលមើលអាគិតមេងវាដាក់លុយលើតុណាមើលអាគិតមេងវាមានមែនតើវាដាក់លុយលើតុណាវាណាមើលជីបម៉ងវាមានដាក់លុយលើតុណាគេគេអត់ដាក់លុយលើតុម៉ងរទ្ធីមានដាក់លុយលើតុណាឃើញទេហ្នឹងបើពីដើមឡើយគេហៅអាពួកឆ្លក់ទឹកម៉ាស៊ីនវាមិនដែលបានទឹកម៉ាស៊ីនផឹកនោះវាឆ្លក់ទឹកម៉ាស៊ីនបានវាដាក់លុយលើតុហ្នឹងសិតតែអ្នកលហាមទេដែលមិនដែលមានលុយហ្នឹងបានដាក់លុយលើតុសិតតែអ្នកលហាមទេដែលអង្គុយអួតរឿងមាសរឿងអីហ្នឹងអ្នកមានណាគេអត់អួតរឿងចឹងចឹងទេពីព្រោះអីវានាំចោលមកប្លន់គេបើរស់នៅក្នុងសង្គមជិះជាន់វិញអ្នកនយោបាយច្បាច់កកគេយកលុយណាអ្នកមានពិតប្រាកដហ្នឹងគេអត់អញ្ចឹងទេ នៅអាមេរិកអ្នកក្រចាយលុយសុទ្ធអ្នកមានចាយកាតអ្នកមានចាយកាតដល់ឥឡូវហ្នឹងវាមានអ្នកក្រហ្នឹងចង់ចាយកាតដែរពីព្រោះចម្ពាក់ដល់ចម្ពាក់យូរយូរយកសេនក្រហមមកដូរអីចឹងទៅអាហ្នឹងបានតាំងចំណែកខ្ញុំក្រខ្ញុំអត់មានលុយចាយណាមិនមែនកន្លះក្អមទេដេតលោបាតក្អមទៀតបាតក្អមទេបាតក្អមទៀតតែបើសិនណាជាគេរកស៊ីលក់ដូរមាសពេជ្រឬក៏លក់លេនៅក្នុងអនឡាញអាហ្នឹងគេត្រូវតែសម្ញែងដើម្បីគេលក់អីវ៉ាន់អាហ្នឹងមិនអីទេជាចំណែកមួយនៃផ្សាយពាណិជ្ជកម្មគេធ្វើអីធ្វើទៅឲ្យតែគេសប្បាយចិត្តសុំច័ន្ទត្រឹមត្រូវហើយពេលហ្នឹងអត់ខុសទេប៉ុន្តែខ្ញុំនិយាយដើម្បីខ្ញុំសប្បាយចិត្តខ្ញុំប្រាប់ថាខ្ញុំខ្ពើមធ្វើអាចអីខ្ញុំសុំច័ន្ទ OK អញខ្ពើមពួកឯងអាសុំច័ន្ទឲ្យតែឯងចូលចិត្តសម្ញែងចឹងអញចាត់ទុកឯងសិតតែមនុស្សល្អអាមអញអ្នកថាហើយលឺអញនិយាយប្រាប់ឯងឯងមិនអ្នកមានទេពួកឯងអត់ស្គាល់លុយទេឯងតែស្គាល់លុយហើយបើឯងខំធ្វើអញ្ចឹងឯងកើតមកពូជលហាមតែស្គាល់លុយបានឯងធ្វើអញ្ចឹងអ្នកដែលគេស្គាល់លុយគេអត់យកលុយមកដាក់លើតុដើម្បីសប្បាយចិត្តទេអញ្ចឹងអញក៏ហៅឯងដែរឯងពួកលហាមទេឃើញទេបើសិនជាឯងយល់ឃើញថាគេដាក់លុយហ្នឹងវាជាគេសប្បាយចិត្តអញក៏ប្រាប់ដែរអញសប្បាយចិត្តទាំងហៅឯងអាលហាមទេអញឃើញឯងដាក់លុយនៅលើតុណាអញដើរស្ដោះទឹកមាត់អញខ្ពើមណាស់ពួកអញដឹងឯងចោលមកសៀតទេឯងមិនដែលមានទេតាំងពីដើមមកនោះឯងក៏មកអួតជាមួយអញឯងដែលមានទេណាឯងដែលមានទេមុខដូចអាផៃដំណាក់អីនេះសិតតែពួកអាមិនដែលមានណា OK អញប្រាប់អញទៅអញរស់នៅក្នុងចំណោមអ្នកគេមានលុយអញដែរឃើញគេយកលុយដាក់លើតុផងតាំងពីអញកើតមកអញកើតមកចំនួនពួកតាន់ប៉ាពួកសៅហឺពួកអីអីនៅស្រុកបាត់ដំបងសិតតែពួកអ្នកមានគេមិនដែលយកលុយដាក់លើតុទេណាសូម្បីតែឆៅគីលីនេះអ្នកសង់ស្តាតអូឡ িম্ ពិកនេះគេមិនដែលធ្វើអញ្ចឹងមនុស្សអាពូជគេអ្នកមាន3ចំនួនគេមិនដែលឈួតនឹងរឿងហ្នឹងទេណាអាហ្នឹងនិយាយប៉ុណ្ណឹងណាណាសូនច័ន្ទនិយាយប៉ុណ្ណឹងណាហើយបើនៅតែតវ៉ាថាធ្វើឲ្យសុបាយមិនកុំស្រាតដើរតាមិនកុំស្រាតដើរហើយយកខោស្លីបធ្វើពីមាស 24K ពាក់តាមិនក៏មិនធ្វើអញ្ជៀនពេជ្រពាក់ពងតតាបើឯងវាមានណាស់នោះអញឆ្អើមនិយាយលេងទេបងប្អូនអើយខ្ញុំខ្វល់ទេដូចសូនច័ន្ទវានិយាយចឹងឲ្យវាឈួតរឿងហ្នឹងទៅសុកវាលហាមជពាក់លុយគេណាមានមួយខ្លះនៅតែអង្គុយនៅក្នុង private jet ណាជួលអញជិះអញមិនជិះផងខ្លាចធ្លាក់ងាប់ណានិយាយប្រាប់តាមត្រង់ណានៅស្រុកអាមេរិកជិះយន្តហោះក៏មើលក្រុមហ៊ុនយន្តហោះដែរណាអាអីអាអីអាស្អី Alaska Air អញអត់ជិះទេវើយអាស្អីទៀតមានអាយន្តហោះស្អីទៀតអញលែងជិះហើយនៅស្រុកអាមេរិកក៏ជិះយន្តហោះអត់ជិះទេអញខ្លាចលាក់ងាប់យន្តហោះអាសបត់ថោកថោកឈ្មោះស្អីវាមានអាយន្តហោះអីអាក្រុមហ៊ុនអីនៅស្រុកអាមេរិកឥឡូវហ្នឹងវាខ្សែធនណាណាអាយន្តហោះហ្នឹងអត់ហ៊ានជិះដែរមិនជិះទេទៅណាមកណាជិះតែចិត្ត Blue ហើយនឹង Southwest ទេមិនហ៊ានជិះទេខ្លាចវាលាក់ងាប់ថោកពេកទៅស្រុកខ្មែរណាហ្នឹងហើយ Frontier ហើយនឹងអា Spirit Airline ហ្នឹងមិនជិះទេនិយាយត្រង់ត្រង់ខ្ញុំហាមកូនខ្ញុំមិនឲ្យជិះវារឹងជិះស្រាប់តែពី Washington DC ទៅ Miami អស់6ម៉ោងអាណាដែរមានអស់6ម៉ោងវា delay នោះហើយពីមុនមានបងមួយគាត់អ្នកកសែតនៅ California ឈ្មោះបងលីឌៀនគាត់ចេញពី Washington DC ទៅដល់ California ជាង10ម៉ោង10ម៉ោង17ម៉ោងអីអីសពគ្រប់ណាមានតែស្រួលទេខ្ញុំជិះតែចិត្ត Blue ឲ្យ Southwest ទេក្នុងស្រុកក្រៅពីហ្នឹងខ្ញុំជិះ Regular Airline Delta អីអីហ្នឹងជិះតែប៉ុណ្ណឹង American អីហ្នឹងជិះតែប៉ុណ្ណឹងហើយទៅអាស៊ីខ្ញុំចូលចិត្តជិះជាងគេសិង្ហបុរីសិង្ហបុរីជិះសិង្ហបុរី Airline ឥឡូវហ្នឹងវាមាន Korean Airline ហ្នឹងក៏ជិះខ្លះទៅណាប៉ុន្តែពេលជិះហ្នឹងគឺការពារកុំឲ្យចុះតៃវ៉ាន់មិនបានខ្ញុំជិះកប៉ាល់ហោះខ្ញុំវៀងតៃវ៉ាន់ខ្លាចវាច្រឡំទិញទៅចំអាខែភ្លៀងខែភ្លៀងព្យុះត្រូពិចអីណាវាខ្ជិលទៅតាមតំបន់ហ្នឹងផ្លូវដែលស្រួលជាងគេគឺទៅចុះនៅសិង្ហបុរីពីសិង្ហបុរីទៅប្រទេសណាក៏ទៅទៅតែឥឡូវនេះអាចយន្តហោះនៅក្នុងអាស៊ីគេហៅ Regional Air នេះណាបើជិះរបស់យួនល្អបើជិះរបស់អ្នកដទៃហ្នឹងខ្លាចធ្លាក់អារបស់ថៃក៏ខ្លាចធ្លាក់ដែរព្រោះយន្តហោះវាចាស់ចាស់យន្តហោះណារបស់អា Bamboo Air អីហ្នឹងគ្រាន់បើរបស់យួនវាទិញសិតតែថ្មីថ្មីណាហើយ airline ដែលពិបាកជិះជាងគេយើងមើលទៅដឹងហើយ airline Indonesia airline Malaysia មិនសូវសមត្ថភាពទេណាហើយបើ airline យ៉ាប់មួយទៀតហ្នឹងក៏យ៉ាប់ដែរប៉ុន្តែមិនសូវបានជិះទេទៅអាស៊ីខាងត្បូងណា LL ខ្ញុំជិះបាន2ដងសូមច័ន្ទខ្ញុំជិះបាន2ដងពិបាកជិះ LL check in ត្រូវការពេលវេលាណាអត់ check in បានខ្ញុំជិះបាន2ដងជិះបាន2ដងទាំងទៅទាំងមកខ្ញុំជិះបាន2ដងធម្មតាធម្មតាខ្ញុំមិនដែលមានធុរៈដែលត្រូវជិះ LL ទេតែខ្ញុំទៅអ៊ីស្រាអែលជាមួយចៅហ្វាយខ្ញុំជិះបានទាំងទៅទាំងមក2ដងសបុតវាថ្លៃហ៎សបុតវាថ្លៃហើយ check in ចំណាយពេលច្រើនអត់លឿនទេអត់ទេមែនទេសូមចាំមែនទេអាចារ្យអញនិយាយលេងតែដឹងចិត្តអញវាវាអត់ស្រួលទេម្ហូបក៏អត់ឆ្ងាញ់ដែរ LL ម្ហូបអត់ឆ្ងាញ់ទេម្ហូបម្ហូបបានតែគេព្រោះម្ហូបវាកូសឺណាម្ហូបវាបានឆ្ងាញ់តែគេទេឆ្ងាញ់តែជីវិតទេយើងស៊ីមិនកើតទេបើល្អចង់ស្ដាប់លោកតាប្រាប់ប្រទេសដែលយើងគួរទៅលេងជាងគេមិនចេះទេកូនចាំប្រាប់និយាយលេងផងណាប្រទេសនៅអាស៊ីទាំងអស់ប្រទេសដែលគួរទៅលេងសប្បាយទី1ថៃឡង់ទី2ម៉ាឡេស៊ី OK ទី3វៀតណាម អាស៊ីប៉ែកអាគ្នេយ៍ប្រទេសដែលទៅលេងសប្បាយគឺមាន3ប្រទេសទេទី1ថៃទី2ម៉ាឡេទី3វៀតណាមទៅដើរលេងសប្បាយណាស់ណាប្រទេសនៅអាស៊ីប៉ាស៊ីហ្វិកដែលទៅលេងប៉ុន្តែចាយលុយច្រើនជប៉ុនកូរ៉េខាងត្បូងសិង្ហបុរីវាចាយលុយច្រើនអាហ្នឹងចំពោះខ្មែរយើងណាចុះកម្ពុជាប្រទេសរបស់យើងហើយកូនយើងចង់ដើរលេងឯណាក៏ដើរទៅណាហើយបើតាវិញចូលចិត្តជាងគេប្រទេសថៃទី1ទី2ប្រទេសម៉ាឡេទី3ប្រទេសវៀតណាមទី4ប្រទេសឡាវតែឡាវឥឡូវទៅលេងបានហើយអត់សូវសប្បាយទៀតទេហ្នឹងប្រទេសសប្បាយនៅអាស៊ីអាគ្នេយ៍ប្រទេសកម្ពុជាគឺជាប្រទេសមួយសប្បាយហើយចុះមិនក៏តាអត់និយាយក៏តាអត់ទៅប្រទេសកម្ពុជាសប្បាយណាមើលរូបខាងក្រោយណាកុំនិយាយថាខ្ញុំនឹងរិះគន់រដ្ឋាភិបាលលោកហ៊ុនសែននឹងស្អប់ប្រទេសខ្លួនឯងមើលនៅក្រោយដឹងស្អាតប៉ុណ្ណានេះរូបភាពនេះរូបភាពនេះនៅម្ដុំនៅណានេះរូបនេះរូបនេះដូចជានៅរូបនឹងដូចជានៅខេត្តសៀមរាបហ្នឹងក៏មិនដឹងនៅណាទេនៅពាក់ស្បែកឬក៏អីហ្នឹងណាប្រទេសខ្មែរយើងស្បាយបាយបើពីមុនហ្នឹងស្បាយជាងនឹងឆ្ងាយណាតែឥឡូវនេះវាហុយបន្តិចស្បាយប្រទេសខ្មែរយើងស្បាយណាហើយដែលស្បាយចំពោះខ្ញុំគឺវាលស្រែតាមផ្លូវទៅវាលស្រែស្បាយណាស្បាយណាឲ្យតែផ្លូវថ្នល់ទៅក្រោយខ្នងខ្ញុំនេះស្បាយមិនស្អប់ស្រុកភូមិខ្លួនឯងទេមិនស្អប់ស្រុកភូមិខ្លួនឯងទេបាទបាទគាត់ដីវាហុយតែប៉ុណ្្នឹងទេតបមកបាទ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 ដួងជីវ័ននិយាយត្រូវហើយអានឹងផ្លូវទៅព្រះដាក់គេហៅភូមិផ្ដាក់ភូមិផ្ដាក់ណាពីដើមគេអត់សរសេរព្រះដាក់អញ្ចឹងទេគេសរសេរភូមិផ្ដាក់ភូមិផ្ដាក់ណាភូមិផ្ដាក់ណានឹងតែប៉ុណ្្នឹងទេខ្ញុំចូលចិត្តទេសភាពអញ្ចឹងតែខ្ញុំមិនទៅបាទអញ្ចឹងប្រទេសដែលខ្ញុំចូលចិត្តជាងគេថៃនិយាយទៅខ្មែរយើងឥឡូវគេស្អប់ថៃអញ្ចឹងគេអត់ចូលចិត្តណាប៉ុន្តែខ្ញុំបើខ្ញុំឥឡូវនឹងឡើងទៅព្រោះវា scam ឡើងចង់ទៅឡាវនេះមួយប្រទេសល្អស្រស់បំព្រងស្អាតម៉ាឡេនេះស្អាតណាបាទឋានសួគ៌មនុស្សប្រុសខូចខលដែលចង់ទៅលេងបាតយ៉ាលពូអត់ទេកូនអើយអត់ទេអាអាអាសេរីតាំងពីតាជន់ដីថៃតាមិនដែលទៅបាតយ៉ាទេតាមិនដែលទៅបាតយ៉ាទេកូនហើយតាប្រាប់ការសម្ងាត់មួយតាប្រាប់កូនឯងលេងវគ្គនិយាយលេងណាកូនណាតាអត់ដែលដេកជាមួយថៃសោះមូលហេតុតែមិនដេកព្រោះតាអត់ចូលចិត្តតាដែលដេកមួយថៃទេតាមដែលដេកមួយថៃទេកូនតាចូលចិត្តស្រីសស្អាតប្រភេទហុងកុងប្រភេទកូរ៉េខាងត្បូងអីអានឹងសិតប្រភេទចូលចិត្តតែមកអីណាអីផ្សេងមិនចូលចិត្តទេ